សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅកាន់តែគៀតថ្ងៃសម្រាប់វីរៈនៃបងអ៊ូតសម្រាប់ក្បាលពោះហើយប្រាប់ថាកុំឲ្យថាតំងន់ជាការពិតណាស់ជឿជាក់ថាប្រិយមិត្តពិតជាបានជ្រាបរួចមកហើយតារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងឌុងវីរៈនៃជាតារាចម្រៀងក្នុងផលិតកម្មសាន់ដេដែលទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងតាមរយៈបទចម្រៀងបែបមនោសញ្ចេតនាឬបទញាក់កន្ត្រាក់អារម្
ទោះបីជាមិនទាន់មានបុត្រតែអ្នកទាំងពីរពិតជាមានក្តីសុខខ្លាំងណាស់ថែមទាំងមានមុខចំនួនជាច្រើនកាន់ក្នុងដៃកាក់កបមិនធម្មតាយ៉ាងណាមិញក្រោយរៀបការអ្នកនាងដួងវិរៈនេះក៏ធ្លាប់ពពោះកូនដំបងម្ដងមកហើយប៉ុន្តែជាអកុសលត្រូវបានបាត់បង់ទៅវិញដោយសារតែបញ្ហាសុខភាពធ្វើឲ្យអ្នកនាងនិងក្រុមគ្រួសារពិបាកចិត្តជាខ្លាំងដោយឡែកទៀតសោតក្រោយពេលបាត់បង់កូនជាង1ឆ្នាំទីបំផុតពេលនេះអ្នកនាងដួងវិរៈនេះប្រកាសដំណឹងពិសេសបានពពោះកូនក្នុងផ្ទៃម្នាក់ទៀតហើយព្រមទាំងបានបញ្ជាក់ភេទថាជាកូនប្រុសធ្វើឲ្យមហាជនដឹងដំណឹងនេះហើយរំភើបចិត្តចំណុះក្នុងនោះខណៈកំពុងតែពពោះកូនក្នុងផ្ទៃតែមើលទៅសម្រស់ដួងវិរៈនេះនៅតែខ្ញងខ្លាំងស្រស់ស្អាតដដែលមិនប្រែសោះតែម្ដងឃើញហើយធ្វើឲ្យមហាជនសរសើរមិនដាច់ពីមាត់ឡើយរហូតមកដល់នឹងពេលនេះវិរៈនេះពពោះបានរយៈពេល6ខែជាងហើយជាមួយនឹងពស់រៀងខ្ទាតធំជាក់ស្ដែងនៅថ្ងៃទី9ខែកុម្ភៈវិរៈនេះបានបង្ហោះរូបថតមួយសន្លឹកនៅលើរថយន្តបង្អួតក្បាលពស់ជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតហើយប្រាប់ថាម៉ាក់ម៉ាក់ work today បន្ថែមលើនេះវិរៈនេះបានប្រាប់ថាកុំឲ្យថាទំនន់អាក្រក់តាមរយៈនេះអ្នកគ្រប់គ្រងលន់មកសរសើរថាបង្អួតពស់គេស្អាតណាស់អូនម៉ាមីស្អាត